លោកអ្នកមិនដឹងទេថានៅឆ្នាំ2006មានមនុស្សចំនួន 21,640 នាក់បានទទួលរងគ្រោះថ្នាក់ចរាចរណ៍ដែលក្នុងនោះមានមនុស្សចំនួន 1,232 នាក់បានបាត់បង់ជីវិតនិង 6,340នាក់រងរបួសធ្ងន់ក្នុងនោះភាគច្រើនគឺគ្រោះថ្នាក់រវាងម៉ូតូនិងម៉ូតូដូចនេះការប្រើប្រាស់នូវមុខសុវត្ថិភាពគឺអាចជួយការពារដល់អ្នកបានច្រើន